បាទប្រិមត្តយើងនេះការប្រទួត2ទល់4មកចូលតំណតមីបាទលើកឲ្យឆ្វេងឆ្វេងអូយបងប្អូនយើងចង់តាំងពីដើមសេចមកបាទសូមណែនាំបងប្អូនយើងឲ្យស្គាល់ឆ្វេងនេះដែរតែសម្រាប់ខ្ញុំអត់ស្គាល់ឈ្មោះទេណាប៉ុន្តែគាត់លេងបច្ចេកទេសល្អណាស់បាំងរាជមួយដូចជាក្រាន់តែជាសមោលបាទគាត់លេងបច្ចេកទេសគាត់អត់វាយអត់ធ្ងន់ទេបាទប៉ុន្តែបើសិនគាត់វាយធ្ងន់មិនដឹងថាយ៉ាងម៉េចទេប៉ុន្តែប្រហែលក្របមុននេះគឺវាយអត់ធ្ងន់សោះតែបច្ចេកទេសអូបាងានសេវាដូចព្រួយបងប្អូនបាងានសេវាដូចព្រួយបន្ទូ6បាទទៅហើយណា6ទល់1បាទនេះរៀបបាទនេះយុនបងប្អូនចាប់សេវាងានអត់បានទេទៅមួយទៀត The Best ងានតាកែវបន្ទូ7បាទទៅហើយបងប្អូន7 7ទល់នឹង1ដល់ហើយសវិសបាទណាបាងានវាយសវិសហើយទៅឈរស្រើញអង្គុយស្រើញបាទឈរស្រើញនឹងចង់ឌឺយុនមែនបាទបាយស៊ីសវិយុទ្ធឈរសាយបណ្ដោយបាទបន្ទូ7បាទ7ទល់1បងប្អូនណាបាទ7ទល់1បាទសម្រាប់ពីញ៉ាំជូកខ្លីមកក្របនេះបាទចេញក្រៅបាទចេញក្រៅមិនតិចបងណាបាទចេញក្រៅមិនតិចបាទសេវាងាននេះលឿនណាបងប្អូនលឿនមែនទេបាទយន្តរត់តែដាក់ដៃអត់តន់ទេបាទលេខសេវាលឿនចេញពីយន្តស្រែស្រែយន្តមកបាទចេញក្រៅដែរបាទយន្តបាទសេវាលឿនតោញ៉ាំតាកែវល្អមែនទេមែនណាបាទសវិញដល់ហើយបងណាសេវាបាទសេវាដូចព្រួយបងប្អូនអើយបាំងស៊ីកបាំងស៊ីកបាទយន់ដាក់ដៃចាប់អត់តាន់ទេនេះបាទយន់នៃនិក្រេតមែនទេបាទជួបព្រោះឬក៏លៀបបាទឬក៏យន់ក៏តឲ្យឡើងបន្ទុកមុនឬក៏យ៉ាងណានេះបាទបាទសវិញមកលឿនណាបាទញ៉ាំតាកែវបាទសវិញលឿនមែនទេលឿនណាសវិញលឿនបាទសវាលីចេញពីងានតកែវជូមកក្របនេះស៊ីបាទទៀតបាទប្រចាំគ្នាបាទពីអ្នកបងប្អូនគាត់ប្រចាំគ្នាបាទបន្ទុក9ណាបាទ9ទៅហើយបងប្អូនបាទសវាមួយទៀតបាទចេញក្រៅបាទទៅហើយបងងានបាទសវាលីចេញពីយុនយុនអើយុនស៊ីសេវាវិញហើយប្រិមមបាទយុនបាទបន្ទុក2ទៅតែចូលកញ្ញាបាទលើកឲ្យងាន់ខ្សែត្រង់បបែកបាំងរេជបាត់ទៅហើយបែកបាំងរេជបាត់ទៅហើយបាទសវ័យលើកចេញពីងាន់ងាន់មកត្រាវាបាត់តែសំណាញ់ទៅហើយបាទងាន់បាទសវ័យទៅឲ្យបាទចូលថ្នាក់ងាន់បាទលើកឲ្យឆ្វេងឆ្វេងអូយវាយកាត់ល្អមែនទេបាទឆ្វេងបាទសវ័យលើកចេញពីបាទងាន់មកណាបាទងាន់បាទត្រៀមសេវាមកឲ្យបងប្អូនត្រៀមសេវាមកឲ្យងានមកខ្សែត្រង់មកចូលតាយុនចង់កល់គេបារិយលើកឲ្យយុនយុនអត់ឆ្លងទេមកក្របនេះបាទបត់ខ្សែត្រង់អត់ឆ្លងបាទបន្ទុបាទបន្ទុ10ទល់នឹង2បាទស្វាប់2ងានមកទៀតសំណាញ់ទៅហើយប្រិមត្តយើងស្វាប់2យុនបាទចូលតាឆ្វេងបាទនេះលើកឲ្យឆ្វេងឆ្វេងកលោសំណាញ់អត់ឆ្លងបាទកលោសំណាញ់អត់ឆ្លងទេបងប្អូនបាទស្វាប់2យុនបាទចេញក្រៅបាទទៅហើយបងប្អូនបាទលេខសវ័យលេខចេញពីងានបាល់ដូមកវិញងានមកធ្ងន់ធ្ងន់មកចេញក្រៅបាត់ហើយបាទ2យោនយោនតែបាទចូលតំណឆ្វេងទៅបាត់ហើយណាបាទឆ្វេងទៅបាត់ហើយបន្ទុក3ហើយបាទណាបាទ3ហើយបាទលេខសវ័យ2យោនយោនទៅអូហូយសេវាយោនទៅលឿនបាទសេវាយោនទៅលឿនណាបាទកាត់កាត់ក៏អញ្ចឹងប្របាក់ចាប់បាទអញ្ចឹងប្រចាំគ្នាអត់យក
ប្រចាំគ្នាអត់យកឥឡូវនេះសេវាលើកចេញពីយន្តស្រែស្រែយន្តទៅហើយបាទចូលត្រាក់ឆ្វេងបាទនេះលើកឲ្យងាន់ងាន់នេះជាប់បាំងរាជណែនេះដាក់អន្ទាក់មកគ្រាប់នេះអែមមែនដែរបាទរាជអូហូយបាទមានស្នូតាក់ដៃហើយពេនពេនរាជគេតាក់ដៃហើយបាំងធំហាបាទបន្ទុកអត់ជាបញ្ហាបងប្អូនប្រវត្តិខ្លួនគ្រាប់របស់បាទបន្ទុកបាទប្រាក់មួយដប់ទៅតាក់សំណាញ់ទៅហើយបាទដូរជាបន្តបាទសេវាលើកលើកពីងាន់មកខ្សែត្រង់ណែចេញក្រៅហ៎បាទចេញក្រៅបាត់ភ្នែកខ្ញុំមើលអត់ទាន់ផងបងប្អូនបាទសាពីយោបាទស៊ីសេវាបាត់ហើយបងប្អូនបាទស៊ីសេវាបាត់ហើយឥឡូវបន្ទូ7បាទ7ទល់10បាទយន់ស៊ីសេវាវិញហើយប្រិមត្តយើងបាទយន់បាទលេងសេវាចុងសិចនេះល្អទៅល្អទៅបាទយន់អធិរាជចុងម៉ោងបាទថ្ងៃនេះនៅរក្សាអធិរាជចុងម៉ោងបាទនេះបាទចូលទៅណក់អាយ៉ាបាទនេះលើកឲ្យងាន់ខ្សែត្រង់នេះដាច់ភឹងបាទដាច់ភឹងតែម្ដងមកងាន់បាទសម្រាប់លើកចេញពីពីងាន់ធ្ងន់ធ្ងន់មកចូលត្រាយុនរាជរាជលើកអាយុន3ម៉ែត្រ3ម៉ែត្រអត់ឆ្លងទេបាទរាជប៉ាសេអត់ទៅមុខបាទបាទសម្រាប់លើកចេញពីងាន់មកខ្សែត្រង់មកចូលត្រាយុនបាទរាជរាជលើកឲ្យយុនទិញភឹងបាទទិញភឹងតែម្ដងអាឡិកសាវ៉ាលើកចេញពីបាទស្មាត់អាយុនស្រែស្រែ7ទល់1 7ទល់1អាយុនយុនចេញដំណើរទៅអាយុនទៅហើយធ្ងន់ធ្ងន់មកចូលត្រាដមីល្អណាស់ឆ្លងរៀបរៀបវាយផ្ដាច់ទៅវិញបាទបន្ទូ8 8ទល់នឹង10បាទរៀបចាប់ដើមរៀងញញឹមញញែបន្តិចណាបាទញញឹមចេញថ្មីបន្តិចហ្នឹងបាទឥឡូវនេះបន្ទូបាទ8ទល់10បាទយន្តទៅមួយទៀតបាទចូលទៅណោះកែងានកែអើយដើម្បីបោះមកក្រោយនេះដៃសតបាទបាទស្វាលេចេញពីបាងានបន្ទុក11ទល់8បាទចូលទៅណោះយន្តកលកែទៀតហើយបាទនេះលើកឲ្យយន្តយុទ្ធបោះបច្ចេកទេសបាទស្វាពីយន្តបាទចូលទៅណោះដមីបាទនេះលើកឲ្យងានងានអ៊ុងយូយបាល់នេះស្រួចណាស់បងប្អូនអើយបាងានណាងួនឲ្យស្រួចតែម្ដងប្រិមមិនងាយសវ័យទេបាបាល់ងៀនអត់ងាយសវ័យទេបាល់ងាន់នេះបាលេសវ័យលើកចេញពីងាន់ងាន់មកឲ្យបាចូលទៅណោះល្អមែនទេបាណែលើកឲ្យយោងួនងួនបាយុនងួនងួនមែនទេបាយុនស្រែស្រែអូណាស់បងប្អូនបាយុនស្រែបាពីយុនមកចូលទៅណោះដមីអញអើយកែឆ្លងយុនយុនលើកឲ្យរៀបរៀបបាជាប់បាងណែនអាយយបារៀងវ៉ាវបារៀងអត់ចាញ់បាំងឆ្វេងទេបាទឆ្វេងនេះបាំងធំណាស់បងប្អូនបាំងធំណាស់អូនបារៀងដាក់បាំងជិះហើយអូនស៊ីនេះមកក្រុមមិនមែនបាទលេខទស្សនាការប្រគួរទាំងអស់គ្នាបងប្អូនបាទសេវាលើចេញពីងានតកែវបាទងានតកែវងានតកែវមកឲ្យលឿនលឿនទៅចូលថ្នាក់យុនបាទលយុនយុនវ៉ាវអូយបាយុនបាលេងហើយបាយុនលេងហើយបាសវាលេចេញពីយុនយុនតែធួនធួនមកចូលត្រាដមីបានេះលើកឲ្យឆ្វេងឆ្វេងអូយបាយឆ្វេងគាត់បាយបច្ចេកទេសល្អបងប្អូនបាទបាយបត់ឆ្វេងបត់ស្ដាំបោះអីបច្ចេកទេសរបស់គាត់មកអែមបងប្អូនឆ្វេងនេះបាទបងប្អូនយើងស្គាល់ឈ្មោះប្រាប់ផងបាទបងប្អូនយើងស្គាល់ឈ្មោះប្រាប់ផងបាទឆ្វេងអៅខា
បានស្ដាប់ពីងាន់មកចូលត្រង់យន់មកវេក្រោយអយូយសុវិដល់ហើយវាយភឹងបាទចេញក្រៅបាត់ទៅហើយបាទយន់បន្ទុក12បាទ12ទល់នឹង8បាទស្រាក់កយកជូតកពីងាន់ល្អមែនទេរីកលឺឲ្យយន់យន់ខ្សែត្រង់បាត់ទៅវិញល្អណាស់បាទយន់បាទស្ដាប់ពីយន់មកចូលត្រង់ដើមមីបាទនេះលឺឲ្យដើមមីឆ្វេងបាទឆ្វេងវាយល្អមែនទេបាត់វាយឆ្លាតដល់បងប្អូនបាទស្ដាប់ពីងាន់មកនេះតេសំណាញ់ដែរហើយបាទស្ដាប់ពីយន់អើជាប់វិលេបាទជាប់បាល់នឹងវិលេឲ្យមិញបាទស្វាលើកលើកមកពីងាន់ខ្សែត្រង់ចូលផ្លុកចូលភ្លុចបាទខ្សែត្រង់មកពីងាន់តកែវល្អមែនទេបងប្អូនបាទងាន់សេវាល្អបងប្អូនបាទល្អមែនទេបាទងាន់បាទស្វាពីងាន់ងាន់នេះមកចេញក្រៅបាត់ហើយបងងាន់បាទស្វាពីយន់មកចូលធ្នាក់ងាន់បាទនេះលើកឲ្យឆ្វេងដាច់ប៉ាំងណែស្ទះបច្ចេកទេសទៀតបាទដាច់ប៉ាំងហើយបងប្អូនបាទស្វាពីងាន់ធ្ងន់ធ្ងន់ឆ្លងទៅវិញអូយកែវាយពីរអ្នកអូយបោះមកក្រោយបាទមកក្របនេះវាយបូកបាទអាវៃដុកអធិស្រ័យបាទអាវៃដុកបាទមករាប់មិញមិញតែមិនវៃណាបោះហើយណាព្រីមៀមបោះហើយបាទបាទលេខទស្សនាបន្តព្រីមៀមទស្សនាបន្តសេវាលេខជិះពីងាន់បន្ទូ14ហើយអូយមកចាំហ្មងបាទចាំពេញបាទសេវាទៅហើយចូលធ្នាក់ឆ្វេងបាទនេះលើកឲ្យងាន់មកជាប់បាំងណែនបាទជាប់បាំងណែនតែម្ដងមកងាន់បាទបន្ទុក9បាទសវាលេចេញពីយន្តមកចូលធ្នាក់ងានឆ្លងអត់ទេកែអត់ឡើងទេបាទលេខនេះបន្ទុក10ហើយបាទ10ទល់នឹង14បាទ10ទល់នឹង14បាទលេខសវាលេចេញពីយន្តស្រែយន្តទៅហើយបាទប៉ិតសំណាញ់បងប្អូនបាទប៉ិតសំណាញ់បាទសវានេះមកចូលធ្នាក់ល្អមែនទែនមករៀបបាទលើកឲ្យរៀបត្រាវាក់លីបាទចូលសវេបាននេះលើកឲ្យឆ្វេងបែកបាំងរែកបាត់ទៅហើយបញ្ចប់ការប្រកួតណាបាទបញ្ចប់ការប្រកួតទៅហើយបាទជ័យជំនះបានទៅខាង4បាទយកឈ្នះយន្តរាជដោយពិន្ទុ15ទល់នឹង10បងប្អូន5បាទ5